ឯងមិនបានរៃទឹកនោះកុំសង្ឃឹមយើងយកដងរៃនេះមកឲ្យឯងរៃហើយឆាប់ទៅរៃទឹកទៅសូយ៉ាកូនពេលពុកអណៅកូនត្រូវតែស្ដាប់បង្គាប់ម៉ែលឿនណាកូនចាលោកពុកណាងាយហើយពុកមកវិញពុកនឹងតែងរបស់ល្អល្អឲ្យកូនណាកូនណាចាលោកពុកធ្វើដំណើរផ្លូវឆ្ងាយលោកបងប្រយ័ត្នប្រយែងផងនឹងមើលថែសុខភាពខ្លួនឯងឲ្យបានល្អណាលោកបងត្រូវហើយអូនតែបងណាបងឲ្យអូនជួយមើលផ្ទះសបែងមើលរោងតបាញហើយជាពិសេសនោះគឺមើលថែកូនសូរិយាឲ្យបានល្អចាលោកបងអ្នកបងខ្ញុំជម្រាបលាសិនណាចាជម្រាបលាលោកបងជម្រាបលាលោកអ៊ំជម្រាបលាលោកពុកអូនបងទៅសិនណាចាលោកបងអាខាំបាទលោកម្ចាស់មកហើយរទេសរៀបចំឲ្យនៅជំនាញមកគាត់ចិត្តលោកម្ចាស់បាទមកគាត់ចិត្តទេកាត់បែរអាខាំចុះលោកម្ចាស់សូយ៉ាពុកទៅសិនណាកូនណាចាលោកពុកអូនបងទៅណាអ្នកបងអ្នកបងកុំបារម្ភអីណាចាអ្នកបងណែញាប់ដៃញាប់ជើងបន្តិចទៅយើងប្រញាប់ទៅជួបលោកប្អូនពងផងអើខាងនោះមិនដែរលឿនលឿនទៅនោះយ៉ានោះផងមិនយាយរួយរាល់ហើយជួយលោកចាស់នោះអាខាងនោះដាក់ស្រួលសិលលោកបងអើណែមិនច្បាច់មកផ្ទះបងទៅអីគង់តែទៅផ្ទះឯដដែលហ្នឹងមកនាំតែពិបាកអូគឺខ្ញុំចង់មកជួបលោកបងហ្នឹងក្រែងលោកបងមានអីឲ្យខ្ញុំជួយបានខ្លះព្រោះដឹងថាលោកបងច្បាស់ជារវល់ខ្លាំងអរគុណឯច្រើនណាស់តែអស្ចារ្យមកជួយមើលតែពេលនេះបើបំរើគេរៀបចំតំណែងរួចរាល់ហើយយើងចេញដំណើរពេលនេះតែម្ដងទៅបាទលោកបងមកសួរសួរមកចេញដំណើរធុញណាស់លោកអើយនេះការងារនេះគាត់ឲ្យយើងធ្វើតែម្នាក់ឯងរីយ៉ាងម៉េចហ៎គ្មានអ្នកណាមកជួយយើងសោះបាត់ក្បាលតាអស់លីងណែអ្នកឯងសោះទៅណាមិនឃើញយើងកំពុងធ្វើការទេមកមកមកឆាប់មកជួយធ្វើការយើងឲ្យលឿនមកចេះដើរហួសទៅកើតຕ້ອງនឹងហើយទៅយកសំបុកសូត្រមកឲ្យយើងមកជួយលឿនលឿនណាសម្លាក់សម្លឹងយើងទៀតឌឺណាស់នាងនេះឲ្យរូតដៃរូតជើងបន្តិចមកនាងដល់មើកមើកដល់ណាទៀតហ៎ធ្វើលោកខ្លាចខ្លាំងណាស់អញ្ចឹងហ៎ទុកណាមីងទុកហ្នឹងហើយផ្ដេកមិនមើលទេហ៎ដៃស្រុកវល់លិចហេតុអីបានទម្លាក់ខ្លាំងយ៉ាងនេះហ៎ឆាប់ជួយរើសទៅបើមីងមិនខ្លាចមីងបែរវាខ្លួនឯងខ្ញុំតែរែងទឹកឯងយើនេះមកជួយធ្វើការងារយើងតិចធៀបមកជើងផ្ងារខ្លួនឯងលោកណាចង់ដល់គាត់ស៊ីខ្នងនេះហ្នឹងនេះបែរទៅឯងឆាប់រើទៅមើលយើងមិនជឿថាឯងនេះវាខ្លាចអាចដង្កូវហ្នឹងទេទុំមិនចង់បោកយើងណានាងយើងកើតមុននាងឯងមកពីខ្ញុំកើតក្រោយហ្នឹងឯងបើខ្ញុំខ្លាចបើខ្ញុំកើតមុនមីងក៏តែខ្ញុំខ្លាចហើយ
កមាត់យើងទៀតណាបែតើនេះតែមិនឲ្យបាយឆៃតែឥឡូវណានាងនេះវាមិនខំនាងឯងស្រាប់ទេរើសទៅអន់ខ្លាំងណាស់ខ្លាចដង្កូវរយៈថ្ងៃណាមួយអត់បាយឆៃទៅរកដង្កូវឆៃទៅនាងវាទៅអីនឹងឯងរឿងយ៉ាងតាចែកឆ្ងាយពីមុខយើងយើងមិនចង់ចេញយ៉ាងម៉េចមីរីនៅកន្លែងហ្នឹងគេមានហាងកំអោចឈោអត់ហាមលោកប្រុសអូច្រឡំមាត់គឺហាមសម្រាប់អ្នកខ្លះតែសម្រាប់អ្នកប្រុសនេះឈប់បានគ្រប់កន្លែងណាទៀតខ្ញុំដូចជាទ្រាំជាមួយមីក្មេងក្បាលរឹងនឹងលែងបានហើយណាស់អ្នកបងខ្ញុំបណ្ដៅវាដូចមរៀងចាសោះមីក្មេងនេះបើវាមិនឃើញក្តាមឈូសគឺវាមិនស្រក់ទឹកភ្នែកទេអូកូនរៀចតាតាបានហើយមិនបាច់ជិះកូនដេកចុះដេកចុះដេកវិញហ៎ក្មួយរៀចឈឺខ្លាំងអត់នឹងក្មួយកុំអារម្មណ៍អីណាអ៊ំនឹងរយយុទ្ធធរឲ្យក្មួយអ៊ំនឹងចាប់នាងកេសរនោះមកក្រាបសុំទោះក្មួយដល់បាត់ជើងតែម្ដងចុះកូនទៅធ្វើអីកេសរហ៎មិនបានគេដាក់កូនដល់ឋានៈនឹងនាងលោកស្រីគឺនាងកេសរយកត្រល់នេះទៅគុកក្បាលលោកប្រុសរៀងអ្នកបងមិនបាច់សួរនាំហេតុផលច្រើនអីទេខ្ញុំហ្នឹងទៅដាក់ទោសមីនាងកេសរនេះឲ្យវាដឹងដៃខ្ញុំម្ដងឲ្យសមនឹងអ្វីដែលវាបានធ្វើមកលើក្មួយធីរីតើសង្ងំដេកវិញទៅកូនឆាប់ជាឃើញកែសោអត់ឃើញកែសោអត់អត់ឃើញទេអត់ឃើញទេខ្ញុំរកអស់គ្រប់ទីកន្លែងហើយរកមិនឃើញទេនាងកែសោអើនាងកែសោឆាប់អត់ក្បាលមកជួបអញខ្លាំង
ញញនេះអ្នកណាក៏ដោយណាទៅតាមរោវាឲ្យឃើញហើយអូក្បាលវាមកជួបអញហើយនៅអត់ក្បាលណាទៀតហ៎ចាស់ត្រីនេះនេះហើយចុះនឹងឯងចាហើយនៅឈរដល់កាទៀតខ្ញុំទៅដែរអ្នកអើមកឆាប់ទៅទៅចាខ្ញុំទៅហើយអីណាឃើញសោះហើយអញមិនចេះមាត់ចេះស្ដីអីហ៎បានតែកវីមុខកវីមាត់ហ្នឹងតោះទៅជួយរកកសោះជាមួយយើងហ្នឹងទៅតោណាវាទេនេះឯងទៅធ្វើធ្វើតាណាទៀតហ៎មិនក៏មិនទៅបងពងបាទលោកបងមកដល់យូរហើយអូទៅមកដល់មុននឹងដែរហ្នឹងលោកបងសុំទោសផងណាឲ្យរងចាំយូរបាទលោកបងមិនអីទេផាត់យ៉ានមកដែរហើយបាទគាត់ជាល្អមែនទែនកំរពួកយើងទាំងអស់គ្នាបានធ្វើជំនួយសោតជាមួយគ្នាណាលោកបងអាណាទេសោតរបស់លោកបងតែតែមួយទីគឺមកតាមក្រោយលោកបងអូមើលទៅមេក៏រៀងធ្លាក់ងឹតដែរខ្ញុំគិតថាយើងគួរតែសម្រាកនៅទីនេះសិនទៅចាំស្អែកព្រឹកចាំយើងទៅសួរផ្លូវអ្នកភូមិឲ្យបានច្បាស់មែនហើយលោកបងលោកប្អូននិយាយត្រូវតោះអញ្ចឹងយើងទៅមុនណាបងតោះបាទតោះអាខាម៉ាមើលសោតមើលអីលើទេផងណាមកលោកធូតិចមកស្ងាត់តិចតែចុះទៅមកThank you.
ើដើមឈើនឹងរហូតទៅចុះមកទៅអីបាច់ធ្វើមុខអញ្ចឹងឯងស្អែកនឹងត្រៀមខ្លួនទៅទទួលទោសទៅទៅទៅងុយទឹកងុយអីដេកទៅបាទលោកចាស់ចូលយើងរៀបចំរៀបរយនៅស្រុកពីរៀបរយលោកចាស់បាទលោកបងថាជើងក្រោយខ្ញុំឲ្យនឹងបងវិជ័យគឺបានជាថានឹងថានឹងយើងមិននឹកស្មានថាផាត់យានអាចកែប្រែបានទៅជាបែបនេះសោះបាទលោកចាស់លោកផាត់យានណាគាត់កែប្រែគាត់ដល់ថាលោកចាស់ណាលោកចាស់សង្ឃឹមថាថ្ងៃស្អែកយើងធ្វើដំណើរឆាប់ដល់ស្រុកពីណាអើណាលោកបងបាទទៅទៅជែកគ្នាជក់មាត់ដល់និយាយរឿងអីនោះមកអញ្ជើញលោកបងមកបងមកអញ្ជើញបងជិញជិញផ្សារបងញ៉ាំញ៉ាំមកឈ្ងុយឈប់រើបានអត់នេះគេសអឯងកាត់អីបាទថ្មហ្នឹងឯងមិនទាន់ដេកមិនទាន់ពួនអីទៀតនេះឬក៏ឯងឈឺដៃអត់ទេអ៊ំគឺថាកពើវារះហ្នឹងឯងអូផ្កាយផ្កាយកពើវារះហ៎មានណាអ៊ំនេះកពើវារះនេះកបើវារះក្នុងពោះឯងហ្នឹងអីអើយណែនំអីហ្នឹងអ៊ំនំកឡោជីឯងប្រញាប់ឆីទៅណែហូបតាមស្រួលណាជប់អញ្ចឹងគ្មានណាមកតារើមឯងទេខ្ញុំអត់ខ្លាចណាកែដើមណាអ៊ំខ្ញុំខាតអ៊ំណាមើលបងចាប់ចាំមកថោអូលោកប្អូនណាខ្ញុំសុំសួរបន្តិចមើលតើលោកប្អូនមានដឹងថាផ្លូវណាទៅកំពង់ផែពីមហ៎អបងទៅផ្លូវទៅតាមនេះទៅបាត់ឆ្វេងទៅត្រង់តិចបាត់ស្ដាំដល់ហើយបងអូហើយនៅខាងមុខនោះគឺមានព្រៃកបាសទៅអត់បងបាទបាទបាទអូនៅភូមិនេះមើលទៅហាក់ដូចជាផ្សារដែរមានការរកស៊ីដែរប៉ុន្តែដូចជាស្ងប់ស្ងាត់ខុសពីធម្មតាបែបនេះនៅនេះវាសបោចោលបងទៅប្រយ័ត្នប្រយែងតិចលបងយើងគិតមិនដែរលបងយើងត្រូវតែបន្តដំណើរទៅមុខទៀតមិនអាចថយក្រោយបាននេះ
បើជ្រួចជាលូកប្រហុកហើយត្រូវលូកឲ្យកប់អរគុណណាស់បងប្អូនតោះមកតោះណាត់នេះតោះបងប្អូនកុំអីកុំអីណាខ្មែងក៏អារឹងលោកស្រីខ្ញុំមិនបានធ្វើវាទេគឺអ្នកប្រុសធីរីគាត់ជាអ្នកធ្វើបាបខ្ញុំមុនគាត់យកដង្កូវមកបោះលើខ្លួនខ្ញុំគាត់តែដង្កូវសោះនាងចាំបាច់គោះក្បាលខ្ញុំដល់សន្លប់ដែរសូមលោកស្រីមេត្តាខ្ញុំផងតើខ្ញុំមាននាមជាអ្នកបម្រើគេក៏ពិតមែនតែខ្ញុំក៏ត្រូវការយុត្តិធម៌សម្រាប់ខ្លួនឯងដែរកូនធីរីប៉ិតដូចគេសោះនិយាយមែនណាគ្រាន់តែធ្វើលេងសោះនាងដូចជាហួសហេតុពេកទេអ្នកម៉ែខ្ញុំជឿថាអ្នកស្រីប្រកបជាស្គាល់ចរិតរបស់អ្នកប្រធានរាជច្បាស់ណាខ្ញុំសុខចិត្តទទួលទោសនេះទោះបីទោសនេះហាគ្មានចំពោះអ្នកមានអំណាចក៏ដោយកូនធរាជទោះធ្វើលេងក៏ដោយតែកូនអ្នកបកមុនបានមិនអញ្ចឹងទេក៏គ្មានរឿងបែបហ្នឹងកើតឡើងដែរបានហើយយើងលើកលែងទោសឲ្យនាងមិនបានទេអ្នកបងត្រូវតែដាក់ទោសវានាងលីយកពាក់មកអញ្ចឹងចាស្រីមកហើយកុំអីអ្នកបងយើងត្រូវតែបណ្ដៅនាងឯងឲ្យដឹងដៃម្ដងបងលោកស្រីវាយវាទៅវាយវាទៅលោកស្រីដាក់វាខ្លាំងខ្លាំងទៅនាងនាងឯងហេតុអីក៏បកករឿងរហូតអញ្ចឹងណាបាយគេទៅចាក់ទុកណាស់នឹងឯងសុខចាក់ទុកណាស់នឹងឯងរៀងចាល
ល្អណាស់ណោះមើលណោះចេះរៀបចំទុកដាក់គួរឲ្យស្រឡាញ់ណាស់អ្នកបងចាអ្នកបងសូយ៉ាគុំមិនបានរើសនំមកហូបវិញអញ្ចឹងស្មោកគ្រប់ខ្លាំងណាស់ណាឆាប់បោះវាចោលទៅមិនអីទេអ្នកម៉ែវានៅហូបបានតើហើយថែមទាំងឆ្ងាញ់ទៀតហ៎ខ្ញុំធ្វើបែបនេះតាមបងកេសរគំរឹងពេកកូនឆាប់បោះវាចោលទៅហើយទៅយកអាថ្មីយកមកហូបវិញមកណាទៅធ្វើអីតាមនាងកេសរហ្នឹងក្មួយសូរិយាគ្រាន់តែចេះស្ដាយចំណីតែប៉ុណ្ណោះអ្នកបងខ្ញុំថាបែបនេះក៏ល្អម្យ៉ាងដែរណាខ្លួននៅក្មេងសោះតែចេះមានគំនិតអន្សងចៃល្អណាស់អ្នកបងអ្នកបងប្រសាអលឹកទៅបេះមកពីចកាខាងក្រោយផ្ទះផ្អែមល្អណាស់ណាអ្នកបងទីតើមើលដូចព្រោះបានណាចេះណែនាំបងបានល្អណាជួយធ្វើអត់មីងអានឹងគេធ្វើមកយើបើខ្ញុំចង់ចេះត្រូវចាប់អាណាមុនហើយចាប់ដងរែករែកសិនទៅចាំមកវិញមីងបរិញ្ញាម៉ែមីងស្មានណាបើមីងប្រៀនហើយតរិះទឹកឲ្យទួយសិនទៅផែ20ឆ្នាំទៀតដឹងបើមីងប្រៀនខ្ញុំភូមិថែមឲ្យគ្រប់50ឆ្នាំហ្មងតើមីងមកសុំចិត្ត100ដងអីមិនដែលបានផងទៅទៅបាត់ទៅហើយទៅធ្វើការងារហើយបាត់ទៅទៅក៏បានដែរប្រយ័ត្នតមីងមកសុំឲ្យខ្ញុំជួយប្រៀនរែកទឹកណាទៅទៅលឿនទៅបានមកត្រល់ឥឡូវនេះឯងខ្ញុំថាដូចជាទីនេះហើយលបងតែដូចជាអត់មានឃើញទូកឈ្មោះច្រើនដូចគេថាសោះលបងលោកប្អូននិយាយត្រឹមត្រូវហើយក្រោយពីសកលក្នុងស្រុកយើងត្រូវបានបញ្ចប់មកវាគួរតែមានឈ្មោះបរទេសក្នុងស្រុកយើងច្រើនតែនេះវាហាក់ដូចជាខុសពីអ្វីដែលពួកយើងបានគិតហ្នឹងមែនហើយលបងលបង
មើលទៅគាត់ដូចជាឈ្មោះខ្មែរយើងសាកទៅសួរគាត់មើលគាត់ហោចេះអូជម្រាបសួររបងអូបាទជម្រាបសួរហើយពួកលោកបងជាណាណាអូពួកខ្ញុំជាអ្នកលក់សោតហើយមានម្ដងចង់សួរលោកបងថាតើលោកបងជាឈ្មោះទទួលទិញសោតឬក៏យ៉ាងណាដែរអូបាទគឺខ្ញុំហ្នឹងហើយខ្ញុំទទួលទិញសោតពីទីនេះយកទៅលក់នៅស្រុកក្រៅនោះជាពិសេសក៏ត្រល់អូណាហើយពួកលោកបងគឺជាម្ចាស់រោងនបាយមែនអត់បាទលោកបងពិតជាមានផ្នែកមុតមែនពួកយើងមានសោតល្អល្អច្រើនណាស់ណាមែនបើមានសោតល្អល្អអាចយកឲ្យខ្ញុំមើលបានណាហើយយើងតថ្លៃគ្នាបាទតោះពួកយើងរៀបចំសោតទៅណែទៅយកគំរូសោតមកតោះជួយទៅគាត់បាទជួយជួយផងជួយអូយ៉ាងម៉េចដែរលោកបងទាំងអស់គ្នាធ្វើដំណើរហត់នឿយទេបាទមិនអីទេគាត់សំឡាងមែនជួយលោកបងជាអ្នកជួយដោសោតដែរខ្ញុំកំពុងតែរកដៃគូចំនួនដែរហ្នឹងអោះលោកបងលោកបងអានេះគឺជាសោតរបស់ខ្ញុំហើយគូវាស្រស់ស្អាតល្អឆើតណាស់ហើយស័ក្តិសមនឹងអ្នកដែលមានឋានៈខ្ពង់ខ្ពស់ប្រើប្រាស់លោកបងមែនតាល្អល្អនេះលោកបងខាងនេះក៏ល្អសាតាណាបើខ្ញុំមិនច្រឡំទេសូត្រនេះជាប់ចំណាត់ថ្នាក់3ដែលព្រះមហាក្សត្រីលោកសពរិយាតីមែនអត់បាទលោកបងមានប្រសាសន៍នេះពិតជាត្រឹមត្រូវណាស់សូត្រខ្ញុំនេះធ្លាប់បានព្រះមហាក្សត្រីទ្រង់ជ្រើសរើសការពីប្រកួតសូត្រក្នុងស្រុកយើងកាលជំនាន់នោះអញ្ចឹងលោកបងអាចទទួលទិញសូត្ររបស់ពួកយើងទៅនេះទេបាទខ្ញុំទទួលទិញយកទាំងអស់ហើយលោកបងកាត់ថ្លៃប្រមាណនិយាយមកបាទប្រសើរណាស់លោកបងសូត្រពួកខ្ញុំនឹងសុទ្ធតែល្អល្អអញ្ចឹងខ្ញុំរៀងដាក់ថ្លៃបន្តិចទេណាបានអញ្ចឹងសូនលោកប្អូននេះខ្ញុំគិតថ្លៃបំណងប៉ុន្តែសូនលោកប្អូនវិញគឺគិតតម្លៃផ្សេងតាមតែលបងចុះអឺអ្នកបងឯងឆាប់លើកសូនទាំងអស់នោះដាក់ទៅក្នុងទូទៅណាអឺណាំទៅជួយរៀបចំគ្នាទៅនិយាយជាងលោកម្ចាស់មានឈ្មោះអីដែរហើយពេលណាទៅត្រឡប់មកកំពង់ផែនេះម្ដងទៀតខ្ញុំភ្លេចណែនាំខ្លួនខ្ញុំមកស្គាល់ខ្ញុំឈ្មោះនរិនខ្ញុំយកសោតពីទីនេះយកទៅលក់នៅស្រុកក្រៅណោះជាពិសេសគឺនៅកោះត្រល់ហ្នឹងហើយជួនកាលយើងយកទៅស្រុកឆ្ងាយណោះទៀតហើយពីបីខែបានយើងត្រឡប់មកម្ដងអូហើយនិយាយអញ្ចឹងពួកលោកប្អូនមានឈ្មោះអីដែរអូខ្ញុំឈ្មោះវិជ័យជាអ្នកជំនួញនៅភូមិភាគខាងជើងហើយនាងផតិយាជាប្អូនស្រីរបស់ខ្ញុំហើយលោកប្អូនពងជាឈ្មោះនៅភាគខាងលិចពិតជារីករាយណាស់ដែលបានស្គាល់ពួកបងប្អូនទាំងអស់គ្នាហើយពួកយើងនេះក៏រីករាយដែរដែលបានស្គាល់លោកថៃនរិនលោកបងអ្ហាអញ្ចឹង
លោកបងអញ្ជើញមកទីនេះម្ដងទៀតនៅពេលណាដែរ២ខែទៀតថ្ងៃ10កើតលោកប្អូនមកពេលណាក៏បានដែរអើលោកបងពួកខ្ញុំធ្វើដំណើរផ្លូវឆ្ងាយចុះបើពួកខ្ញុំមកដល់ពេលយប់លោកបងមកពេលយប់ក៏បានដែរខ្ញុំចាំទទួលទិញទាំងអស់ល្អណាស់លោកបងស្អែងយើងត្រឡប់ទៅផ្ទះរៀបចំសូត្រពួកយើងទាំងអស់ហើយត្រឡប់យកមកលក់ឲ្យស្ថិររិនឲ្យតាន់ពេលវេលាណាលោកបងខ្ញុំគិតថាយើងមកជើងក្រោយច្បាស់ជាគ្រប់ទឹកហើយចូលលោកប្អូនពងមកវិញជាមួយគ្នាដែរទេណាប្រកាសជាមកឲ្យលោកបងហើយបើសិនជាអាចខ្ញុំប្រហែលជាយកប្រពន្ធកូនខ្ញុំមកលេងផងដើម្បីឲ្យស្គាល់ស្រុកគេផងហ្នឹងមែនហើយខ្ញុំក៏គិតដូច្នោះដែរខ្ញុំចង់នាំប្រពន្ធកូនរបស់ខ្ញុំមកដែរហ្នឹងព្រោះថាអនាគតទៅធារីកូនប្រុសរបស់ខ្ញុំជាអ្នកស្នងតំណែងហើយអញ្ចឹងគួរតែបង្រៀនគេពីតូចក៏ល្អដែរពិតជាកំណត់ល្អមែនលោកបងអឺផាតយ៉ាងស្អែកបងត្រឡប់ទៅផ្ទះវិញធ្វើដំណើរជាមួយលោកប្អូនពងព្រោះត្រូវទៅយកបងឯងនឹងធារីផងអញ្ចឹងឯងទៅផ្ទះវិញតែម្នាក់ឯងសិនចុះណាបាទលោកបងចាំខ្ញុំត្រឡប់ទៅផ្ទះវិញឲ្យបើបំរើរៀបចំសូត្រទៅហើយហើយចាំយើងត្រឡប់មកវិញទាំងអស់គ្នាអញ្ចឹងឲ្យរៀបចំឲ្យបានល្អព្រោះម្ដងនេះយើងបានជួបឈ្មោះដែលហ៊ានឲ្យចម្លៃយើងថ្លៃអញ្ចឹងយើងប្រមូលសូត្រលក់ឲ្យអស់ហើយជាមើលបងពេលឆ្លៀតទៅទទួលបងឯងហ្នឹងបងនឹងដើរប្រមូលទិញពីអ្នកភូមិខ្លះខ្លះផងដែរហ្នឹងបាទលោកបងតោះលោកបងចឹងអូចេញចេញបាទចេញបងសួននេះសួននេះឯងប្រឹងធ្វើការដងអង្កលមើលចុះពោះឯងនេះធំជាងកាជើទៅទៀតហើយនៅប្រឹងធ្វើការនេះប្រយ័ត្នតែប៉ះពាល់ដល់កូនក្នុងផ្ទៃទេណាចាមីងខ្ញុំធ្វើការប៉ុណ្ណឹងមិនប៉ះពាល់ដល់សុខភាពកូនទេមីងព្រោះថាកូនខ្ញុំគេរឹងមាំណាស់រឹងមាំដូចខ្ញុំអញ្ចឹងមីងឯងនេះហ៎ធ្វើការតាំងពីពោះតូចមើលចុះឥឡូវនេះប៉ិនណាណីទៅហើយមីងនិយាយអីក៏ឯងស្ដាប់ដែរចាំមីងបើខ្ញុំប្រឹងធ្វើការមិនកូនខ្ញុំរឹងមាំទៅអឺឯងណាធ្វើការទៅអញ្ចឹងមីងប្រញាប់យកផ្លែឈើទៅផ្ទះធំចាំមីងឯងហ្នឹងមើលថែទាំខ្លួនឯងហើយថែទាំកូនផងណាចាអឺ